នោះនោះលោកថងមីគីមថាធ្វើស្រែទួនក្តៅដីបើកីឡាករចង់វាយគួរតែរៀបចំឲ្យប្រកួតប៉ុន្តែបើគូនេះជួបគ្នាតើអាចដល់បាទ 5-600K ដែរឬក៏យ៉ាងណាអូម៉ាជួបធឿនធីរ៉ាលោកថងមីគីមថាជូនតាមសំណើកីឡាករអូម៉ាប៉ុន្តែគូនេះបើជួបគឺលេងឈុតធំឲ្យកក្រើកទឹកដីនៃប្រជាជាតិកម្ពុជាយើងម្ដងបាទអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនអ្នកគាំទ្រវិស័យប្រដាល់គុណខ្មែរបាទពិតជារឿងថ្មីមួយដ៏កក្រើកខ្លាំងមែនទែនបាទក្រោយពីអូម៉ាសាំបាទគាត់មកប្រកួតនៅឯទឹកដីនៃប្រទេសថៃសង្វៀនវ៉ាន់ណូវីនីបាទដែលធ្វើឡើងនៅថ្ងៃ24ខែមុខនេះគឺគាត់អាចបានប្រកួតវិញទេបងប្អូនបាទដោយសារតែអូម៉ាគាត់មានបញ្ហាក្រហមភ្នែកពិនិត្យសុខភាពទៅអត់ជាប់ទេបងប្អូនធ្លាក់បាត់ហើយចឹងខាងគ្រូពេទ្យនៅឯសង្វៀនគេអត់ឲ្យគាត់ប៉ះជាមួយនឹងកីឡាករហាសានវ៉ាន់ដានីនោះទេហើយអ្នកទាំងពីរនេះទាំងហាសានទាំងកីឡាករធឿនធីរ៉ាសុទ្ធសឹងតែជាម្ចាស់ខ្សែក្រវ៉ាត់គុណខ្មែរដូចគ្នាក្រោយពីមិនបានជួបគ្នាបាទកីឡាករអូម៉ាសាំប៉ូគាត់បានជម្រាបបាទទៅដល់បងប្រុសសឺវណ្ណៈដែលជាស្ថាបនិកគឺជាស្ថាបនិកគុណខ្មែរ55 Superfly បាទដែលតែងតែនាំយកកីឡាករគុណខ្មែរទៅប្រកួតដល់ទឹកដីនៃប្រទេសបារាំងក៏ដូចជាយកកីឡាករបារាំងកីឡាករអេស្ប៉ាញមកប្រកួតនៅលើទឹកដីនៃប្រជាជាតិកម្ពុជាថាខ្លួនចង់ជួបជាមួយនឹងធឿនធារ៉ាឥឡូវនេះបាទលោកថងមីគីមដែលជាស្ថាបនិកគុណខ្មែរ IPDC ប្រចាំទឹកដីនៃប្រជាជាតិកម្ពុជាយើងអត់រងចាំយូរនោះទេបាទអត់រងចាំយូរនោះទេឲ្យអ្នកទាំងពីរនេះជួបគ្នាបាទដូចពាក្យចាស់លោកបានពោលថាធ្វើស្រែទួក្តៅក្តីបាទបើកីឡាករដែលមានស្នាដៃចង់ប៉ះគ្នាគួរតែឲ្យអ្នកទាំងពីរនឹងបានលេងទៅភ្លៀងបានលេងបាទគុណខ្មែរជាមួយគ្នាតែម្ដងទៅបាទអូម៉ាគឺជាជើងខ្លាំងមួយរូបហាត់ប្រដាល់គុណខ្មែរប្រចាំទឹកដីនៃប្រទេសបារាំងទីក្រុងបុកដូក្លឹបដេធេមផលកូនសិស្សរបស់លោកគ្រូវីរៈជ័យនិងលោកគ្រូខ្មែងសៀងហៃគុណខ្មែរខណៈធឿនធារ៉ាអ្នកលេងពូថៅដៃពីខេត្តព្រៃវែងម្ចាស់ខ្សែក្រវ៉ាត់ Eight Man Tournament ពីសម័យកាលកូនសិស្សរបស់លោកគ្រូអេពូថងអធិរាជស្ដេចប្រដាល់គុណខ្មែរអញ្ចឹងអ្នកទាំងពីរនេះលោកថមមីគីមបានបង្ហោះសារថាពេលវេលារៀបចំរួចហើយស្វាគមន៍អូម៉ាអញ្ចឹងបានន័យថាអ្នកទាំងពីរនេះបងប្អូនប្រិមិត្តបាទជំនួបរវាងធឿនធារ៉ានិងអូម៉ាអាចនឹងកើតឡើងប៉ុន្តែបើកើតឡើងលើកនេះគឺលេងចូលធំបើសិនគូនេះជួបគ្នាមែនតើជាគូប្រចាំប្រវត្តិសាស្ត្រចុងឆ្នាំ2024ដែរឬក៏យ៉ាងណាបន្ទាប់ពី Eight Man Tournament បាទបងប្អូនតោះចូលរួមខមមិនទស្សន៍ទាយមើលអ្នកទាំងពីរនេះបើជួបគ្នាតើអ្នកណាគឺជើងខ្លាំងពិតប្រាកដអូម៉ាកន្លងមកបើធ្លាប់ឈ្នះឈឿនល្វីបោះបងការប្រកួតធ្លាប់ឈ្នះកែរំចង់បោះបងការប្រកួតប៉ុន្តែចាញ់ក្រុមកណ្ដាប់ដៃបាទរបស់មើលសុភាអូម៉ាក៏ជាកីឡាករប្រកួតតំណាងឲ្យគុណខ្មែរផងដែរអញ្ចឹងអ្នកទាំងពីរនេះបាទបើតាមខ្ញុំបាទស្រមៃមើលការប្រកួតមិនទុំមកដល់ប្រហែលបាទមិនក្រោមពី 4-500K ទេបាទការប្រកួតមួយគូនេះដាក់ខ្សែក្រវ៉ាត់កម្រិតពិភពលោក IPDC ទៀតបាទរឹតតែ UI the best fighting តែម្ដងបាទអញ្ចឹងបងប្អូនប្រិមិត្តការចែករំលែករបស់ខ្ញុំបាទនៅព័ត៌មានខ្លីអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតបងប្អូនយើងកុំភ្លេចបាទបាទជួយចុច like share comment ក៏ដូចជាធ្វើការ subscribe នៅ channel YouTube ដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបាទជាបន្តបន្តទៀតផងដែរ